ខ្ញុំសូមបញ្ជាក់ទេតែអ្វីដែលថាឡើងគ្នាប៉ុណ្ណាហើយនិយាយធ្វើអាម៉េចបាទយល់អស់បាទអស់ការរំអានការថែរក្សាគ្រួសារមួយប្រលឹងគ្រួសារមួយបាទការជួយចិត្តគ្នាការជួយគ្នាទោះបីយើងមានដូចខ្ញុំនិយាយមួយគួយប្រហែលអីមិនហ្នឹង